ទី4គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1បាទទឹកទី1 Round 1ក្រហមកម្ពុជា No Daro អាគីវសែនមឿងណ້ອຍបាទជើងទី1ចាញ់រត់ផ្លូលដោយបន្ទុសែនមឿងណ້ອຍនេះអាចមើលជើងទី2ប៉ះជាមួយនឹងសិស្សរួមគ្រូជាមួយនឹងរត់ផ្លូលគឺ No Daro ម្ដងអាគេទទួលបរាជ័យទៀតឬក៏យ៉ាងណាសម្រាប់ No Daro ប្រកួតចុងក្រោយរបស់គេចាញ់មិត្តរួមជាតិរបស់សែនមឿងណ້ອຍនេះបាទគឺចាញ់ដល់បន្ទុកបាទយើងពីរនាក់នេះចាញ់ដូចគ្នាប្រកួតចុងក្រោយបាទចាំមើលលទ្ធផលថ្ងៃនេះកម្ពុជាឬក៏ថៃសម្រាប់អាជ្ញាកណ្ដាលកាត់ក្តីគឺលោកធុនសុភានាំមកជូនដោយគូបូតាធ្វើឲ្យការងារកសិកម្មប្រសើរឡើងគូបូតាខ្លាំងពេញកម្លាំងអាយ៉ាស្វាគមន៍មកជើងឆ្វេងកញ្ចឹងកមួយសិនបាទហើយឆ្វេងបាទក៏សូមជូនរូបភាពនេះជូនដល់បាទសម្លាញ់បាទអ្នកច័ន្ទលីម្ចាស់ការ៉ាស់ឡានកេរ9ជាប់ផ្សារសំណង12បាទទស្សនាកំសាន្តផងដែរបាទដែរចោលទេបដាល់បាយ័នបាទសុកសៅអាទិត្យឲ្យតែមានគូពិសេសបាទតាមដានជាប់ជានិច្ចបាទមិនថាតាមទូរទស្សន៍តាមទូរស័ព្ទដៃទេឲ្យតែមានពេលគឺមើលតែឲ្យតែគូអន្តរជាតិដឹងតែមើលតែម្ដងបាទទឹកទី1បាទមិនដែលជួបគ្នាទេអញ្ចឹងក៏មិនសូវហ៊ានសម្រុកគ្នាប្រមាណដែរខៀវថៃសែនមឿងណ້ອຍក៏មិនសូវហ៊ានសម្រុកដារ៉ូដែរដារ៉ូក៏មិនហ៊ានសម្រុកដែរអាយ៉ាស្វាគមន៍មកជើងម្នាក់ចាប់បាច់ផ្ដួលពីសែនមឿងណ້ອຍសែនមឿងណ້ອຍអ្នកបណ្ដាមកពីខេត្តខនកែនបាទខនកែនហើយដារ៉ូនេះពូសែនជ័យអាយ៉ាកៃឆ្វេងពីកានទួនទួនរបស់នៅដារ៉ូហឺអាអ្នកបដាល់មកពីកានពូសែនជ័យស្មោះអារាជធានីភ្នំពេញអាទៅទៀតហើយលោកឆ្វេងរបស់សែនមឿងណ້ອຍចឡោតបានមកប្រើដែរមិញបាទគាត់ណាចឡោតទៅទស្សនិកជនបាទស្រ័យគ្រប់គ្រងមែនតើអាឆ្វេងស្ដាំមឿងណ້ອຍមួយមួយលោកស្ដាំពីរដៃទាត់ក្រោមចលោចលោឲ្យឡង់លើទេទាត់ចលោដូចគ្នាពីនៅដារ៉ូទាត់ក្រោមទាត់មកជើងឆ្វេងបានមែនតើកែងកែងពីរដៃអូយប៉ះកាត់ជើងកែងសងឲ្យវិញពីរកែងទៅកែងមកអាយ៉ាយ៉ាយ៉ាចង្គង់ឆ្វេងអាអាលុំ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 ឲ្យមែនតើអាបែងហើយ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 ប៉ាបែកគេមិនមែនបែកយើងទេបែកគេចាប់ទឹកទី1បាទបែកมันធម្មតាទេចាំមើលគ្រូពេទ្យគ្រូពេទ្យគ្រូពេទ្យមើលសិនអីបាទចាប់បញ្ហាទេសែនមឿងណ້ອຍនេះគេបដូរហើយទឹកទី2នេះបដាដារ៉ូចាំមើលបាទអូយដើមទឹកនេះក៏ក្រើកតែម្ដងបាទសូមបញ្ញាជួយពុកម៉ែបងប្អូនបាទទាំងអស់ដែលកំពុងតាមដានទស្សនានៅតាមកញ្ចក់ទូរទស្សន៍បាយ័ននិងនៅតាមផេកឡាយបាយ័ន ATV Boxing ជាទីគោរពអរអានបាទអរគុណនៃការតាមដានទស្សនាបាទគឺថាពេញចិត្តណាស់បដាល់បាយ័នគូកងគូសិនដល់ល្អមើលបាទឥឡូវនេះកំពុងអាស៊ីសាច់អធិមឲ្យពីអ្នកនេះអាដារ៉ូចង់យកជើងជំនះព្រោះប្រកួតចុងក្រោយចាញ់បាទសែនមឿងណ້ອຍក៏ដូចគ្នាដែរគេសងសឹកឲ្យឆ្វេងឆ្នាំឆ្វេងរបស់ដារ៉ូបុកកែងពីរកែងសម្រាប់កែងឆ្វេងទៀតកែងឆ្វេងកែងកែងកែងអូយសម្រាប់ហើយបាទក៏ក្រើកសងវិញគូវតានៅរាត្រីយប់ថ្ងៃសុកនេះបាទកាច់អូយអញ្ញាកណ្ដាលបបែកបាទកែងឆ្វេងរបស់សែនមឿងណ້ອຍកែងទៅវិញកែងណារ៉ូកែងទៅកែងមកបាទមកហើយអូអញ្ញាកណ្ដាលប្រាប់ឲ្យណារ៉ូកុំបែរខ្នងហៅឆ្វេងកែងអត់ចំឆ្វេងស្ដាំណារ៉ូកែងមកអាយ៉ាស្ដាំម្ដាយអាសែនមឿងណ້ອຍជួបពូលូអត់បែកមកជួបណារ៉ូបែកចាំមើលអូយក
ไก่นารูไก่ปีกรอยโอ้ยนารูกับใบขนมจานปืนปัญญาโจมาไก่กับจังโกคราวนั่งลำมอมนึงช่วยชนะมาดูกันได้กันเนี่ยช่วยช่วยซองโดยกันเนี่ยตัวช่วยจับกุมไว้ช่วยปีแสนเมืองน้อยเนี่ยประดามาปีแคดคอนเกนไก่โอ้ยเชี่ยมเชี่ยมไอก็สองไว้มุกมันตื้อมาตื้อจอมปวดตึกตัวนายขนองเอาไรแซนเมืองหน่อยอัมไมตะเฮยเซเว่นสวันเฮยเอ๊ะเลิกมาบานเลยบานเตียนโอ้ยสมตะซาอาญากระดาบมาชุบหรือยังไหมบาจะมือจะสายเงินเอาตัวดังไหมเนี่ยอ้อยมาจับได้มาจับได้บาลอเมเนตโรบาเนปดาลมอปิคันปูซานเจเรียดนิพนมปิงเนดโรเพื่อบาลอเมเนตบาปังเกอร์กระหอมเกลากรเนดโรตัวตัวเจจิมเนลเกลากรปังเกอร์คิวได้กีฬากอล์ฟบังกอลคิวป้องกันประกวดในขนมตักตีปี